បាទយើងកレកមើលលោកនេតានយ៉ាហូនៅក្នុងពេលថ្មីថ្មីនេះគឺមានការតាំងចិត្តខ្ពស់ណាស់នៅក្នុងការវាយកំទេចក្រុមហាម៉ាស់បើទោះបីជាប្រយៈពេលជិតមួយសព្តាត្រូវបានបញ្ចប់នៃការប៉တ်ឈប់បាញ់ដើម្បីធ្វើការដោះដូររវាងចំណាប់ខ្មាំងអ៊ីស្រាអែលហើយនិងអ្នកទាស់ប៉ាឡេស្ទីនតែថ្មីថ្មីនេះឥឡូវនេះលោក Netanyahu បានប្រកាសថាខ្លួននឹងបៃអោយខ្ទេចក្រុមハマសនេះហើយនឹងធ្វើឲ្យតំបន់ប៉ាឡេស្ទីននេះគឺជាតំបន់ដែលគ្មានកងទ័ពប៉ុន្តែទោះបីយ៉ាងណាក៏ដោយมันងាយដោយការដែលលើកឡើងនេះទេហើយនៅក្នុងពេលថ្មីថ្មីនេះគឺប្រមុខអង្គការសហប្រជាជាតិដែលបានធ្វើការអំពាវនាវជាច្រើនលើកដែលនៅក្នុងនោះគឺសុំឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីននឹងបន្តនៅការប៉ះឈុកបាញ់បន្តទៀតពីព្រោះថាការដែលលើកឡើងនៅក្នុង ការបោះឆព្វបັ້ງរយៈពេល67ថ្ងៃនេះប៉ិនណាហើយថាវាជារឿងល្អប៉ុន្តែវាមិនអាចដោះស្រ័យអ្វីបានចេញនោះទេជាពិសេសគឺมันអាចបញ្ចប់សង្គ្រាមមួយនេះបានពើឲ្យមនុស្សអាចនឹងបន្តនឹងការស្លាប់តទៅទៀតលោក Antonio Guterres បាននិយាយនៅក្នុងសន្និសីទសាព័ននិមជាមួយនឹងលោក Moussa Faki ប្រធានគណៈកម្មការសហភាពអាហ្វ្រិក សាជាដំបូងខ្ញុំចង់និយាយថាបទឈប់បាញ់ពេញលិញគឺជាជំហានមួយនៅក្នុងទិសដៅដ៏ត្រឹមត្រូវនិងជានិមិត្តរូបនៃក្តីសង្ឃឹមក៏ប៉ុន្តែវាមិនអាចដោះស្រាយបញ្ហាសំខាន់សំខាន់ដែលយើងបានជួបប្រទះនៅក្នុងពេលនេះនោះទេលោកបានຖາມថានោះហើយជាមូលហេតុដែលយើងបានទទូចទៅលើតម្រូវការបទឈប់បាញ់មនុស្សធម៌ដែលនាំទៅដល់ការដោះលែងចំណាប់ខ្មាំងដោយគ្មានលក្ខខណ្ឌនិងព្រមព្រៀងរួមជាមួយនឹងលັດធិបតី ទទួលបានជំនួយមនុស្សធម៌ប្រកបដោយប្រសិទ្ធភាពដល់ប្រជាជនទាំងអស់នៅក្នុងតំបន់ហ្កាហ្សានិងគ្រប់ទីកន្លែងដែលពួកគេរស់នៅទន្ទឹមនឹងដែរអ្នកសារបរមីនក៏បានចោទសួរអំពីសាររបស់លោកទៅកាន់រដ្ឋាភិបាលអ៊ីស្រាអែលដែលពពាន់ទៅនឹងពាកសម្តីរបស់លោកនីតានយ៉ាហូដែលលើកឡើងថាអ៊ីស្រាអែលនឹងបន្តប្រយុទ្ធទៀតក្រោយបញ្ចប់ប័ណ្ណឈប់បាញ់លោកគោទរេសក៏បានឆ្លើយថាសាររបស់គាត់ ជាច្បាស់ណាស់យើងត្រូវការបត់ឈប់បាញ់មនុស្សធម៌ពេញលិញនឹងគ្រប់លក្ខណៈការលើកឡើងរបស់ប្រមុខ UN នេះបានកើតឡើងបន្ទាប់អំពីមីដឹកនាំអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានឈានទៅដល់កិច្ចព្រមព្រៀងថ្មីនៅក្នុងការបន្តការផ្អាក់បាញ់មនុស្សធម៌នៅក្នុងតំបន់កាសាស្ទ្រីបរយៈពេល2ថ្ងៃចុងក្រោយហើយលើនេះវាដល់ថ្ងៃដែលត្រូវបានបញ្ចប់នៅសពលភាពហើយសូមបញ្ជាក់ផងដែរថានេះគឺជាការដែលលើកឡើងរបស់លោក Guterres ដែលមិនពេញចិត្ត បាតុភ៣ជារយៈពេល៦ថ្ងៃកន្លងមកនេះក្រុមហាម៉ា ប៉ាឡេសទីនបានដោះលែងជនជាតិអ៊ីស្រាអែល81នាក់និងជនបរទេស20នាក់ខណៈដែលខាងអ៊ីស្រាអែលបានដោះលែងជនជាតិប៉ាឡេសទីនចំនួន117នាក់យ៉ាងណាក៏ដោយក៏លោកគិតថាវាគឺជាដំណះស្រ័យមួយមិនអាចបញ្ចប់បាននោះទេពីព្រោះថាសង្គ្រាមនៅតែបន្តហើយអ្វីដែលអាចដោះស្រាយបានគឺត្រឹមតែបញ្ហាដ៏តិចតួចនៃក្រមចំណាប់ខ្មាំងតែប៉ុណ្ណោះនៅក្នុងបញ្ហានេះដែរក៏គេបានលើកឡើងផងដែរអំពីសារព័ត៌មាន ខ្លះបានលើកឡើងថាលោកនេតានយ៉ាហូបទុះបីជាសហរដ្ឋអាមេរិកបានព្យាយាមដើម្បីឲ្យលោកនេតានយ៉ាហូបញ្ចប់លើការវាយប្រហារនៅក្នុងតំបន់កាសាស្គ្រីបយ៉ាងណាក៏ដោយក៏ប៉ុន្តែលោកនៅតែគិតថានៅពេលនេះលោកកំពុងតែធ្វើសង្គ្រាមហើយពាក្យមួយម៉ាត់នេះគឺជាអ្វីដែលលោកនេតានយ៉ាហូមិនស្ដាប់អ្នកណានោះទេលោកថានឹងធ្វើឲ្យតំបន់កាសាស្គ្រីបនេះគឺមិនមានក្រុមហាម៉ា ហើយក៏គ្មានកម្លាំងកងតបនេះតទៅទៀតនោះដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏គេមើលឃើញថាលោកនេតានយ៉ាហូនឹងអាចមានបញ្ហាផ្ទាល់ខ្លួនដោយខ្លួនឯងបើសិនជាលោកនៅតែរឹងតឹងនោះហើយអ្វីដែលមានបញ្ហាគឺមានការលើកឡើងថាលោកនេតានយ៉ាហូនឹងអាចคลายទៅជាការប្រឈមមុខសម្រាប់ដំណែងរបស់លោកផងដែរជាពិសេសនៅក្នុងគណៈពេលនេះភាពមិនប្រកបនិយមនៅក្នុងអំណាចរបស់លោកនៅផ្ទៃក្នុងនឹងអាច ជួររដ្ឋប្រហារផងដែរយោងទៅតាមរបាយការណ៍នៃការវិភាគរបស់បរទេសបានលើកឡើងថាមានហេតុផលជាច្រើនដើម្បីជឿថាអាចនយោបាយរបស់លោកណេតានយ៉ាហូនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលជារឿយៗត្រូវតែគីកំណត់ថានឹងអាចនឹងមានបាត់ដៃប្រឡាក់ឈៀមចំពោះបញ្ហានេះហើយក៏ត្រូវបាននិយាយការថាកំពុងតែប្រឈមមុខនឹងនយោបាយនឹងការភ័យខ្លាចនៃរដ្ឋ ប្រហាដែលអាចធ្វើទៅនៅក្នុងប្រទេសអ៊ីស្រាអែលផ្អែកទៅលើការវិភាគរបស់ក្រមអ្នកគូលយុបាយបរទេសមានហេតុផលច្បាស់ច្បរដែលធ្វើឲ្យអនាគតរបស់លោកនេតានយ៉ាហ៊ូនៅក្នុងនយោបាយមិនច្បាស់លាស់នេះ កតាទេងនេះហើយគឺមានចាប់ពីទូនាទីរបស់លោកនៅក្នុងជំលោះកាហ្សារហូតដល់ការស៊ើបអង្កេត២អង្គើពុករលួយដែលបានកំពុងតែដំណើរការផងដែរយោងទៅតាមសេចក្តីរាយការណ៍លោកនេតានយ៉ាហូកំពុងតែអនុវត្តនូវវិធីសាស្ត្រ៣យ៉ាងដើម្បីរក្សាដំណែងជាអញ្ញាធិ ក្រោយពីសង្គ្រាមរបស់លោកនោះនេះបើយោងទៅតាមការបន្លើទាំងការបង្វាយទំនួលខុសត្រូវចំពោះបញ្ហាសន្តិសុខนาមួយមកលើកងកម្លាំងសន្តិសុខដល់អន្តរភាពដល់ការរក្សានៅសម្ព័ន្ធគ្រប់ក្រងដោយមិនគិតអំពីការចំណាយនិងការពញៀពេលរហូតទៅដល់សមត្ថផលជាក់ស្តែងអាចសម្ដែងបានដោយសារតែការរំពឹងទុកជុំវិញអនាគតមិនល្អរបស់គាត់ជាច្រើនការពិភាក្សាផ្ទៃក្នុង នៅក្នុងគណៈបកលីគុតរបស់លោកនេតានយ៉ាហូបានបង្កើលើការប្រួយបរមអំពីរដ្ឋប្រហារដ៏មានសក្តានុពលប្រឆាំងទៅនឹងគាត់នៅក្នុងពេលថ្មីៗឆាប់ៗនេះគាត់ក៏ត្រូវបានគេនិយាយថាកំពុងតែវាយដំឡៃអំពីភាពស្មោះត្រង់របស់សមាជិកសភាលីគុតនឹងចូលរួមនៅក្នុងការពិភាក្សាតាក់ទងទៅនឹងបេតិកជនដែលមានសក្តានុពលដើម្បីបន្តដំណែងរបស់លោក